មីគោដឹងមកពីណាផងបងប្អូនណាឥឡូវមកមិន10អីទៅចូលផ្ទះដឹងមកពីណាខ្ញុំកោតថាម៉ែខ្ញុំទៅសើរថ្ងៃនេះទៅសើមីគោដាច់ពីមាត់ណាឥឡូវមកមិន10អីទៅចូលផ្ទះជាមួយខ្ញុំទៅសួរសិនបងប្អូនសួរទៅមកពីណាទៅមកពីណា អញមកពីណាក៏ដែរថៃ អឺមកម៉ានអី មកម៉ានក៏ដែរម៉ែបងណាខ្ញុំសិតជាមួយអញខ្លាំងមួយអញ មក10មិន10ហើយខ្លួនស្រែកឯង ដើរ អឺ ម៉ែម៉ែកូនមកវិញហើយម៉ែ គោតូចមកអី អឺ ម៉ែ ចូលនេះចូលគេយើងទៅអីទៅ អូយម៉ែដឹងកូនទៀត ទៅយើងអីទៅ វិញម៉ែមកថានឹងដើរវិញហត់អស់ថ្មខ្ញុំឆាត់តោខ្ញុំ អូអញ្ចឹងសោះ ចង់ អញចេះនិយាយវិញ ចេះនិយាយគោតែមកដល់គេយើងសាំងអីចូលគេហ្នឹងទៅ ម៉ែកាន់ជើងតាមមីកងទៅមកខ្ញុំឃើញពីណានោះដប់មក ស្អីឯង មានទេ អឺ ម៉ែចេះចោលវិញទឹកបានមកក្នុងលែងលើ ទៅចូលយើងសាំងអីទៅអា ឯងប៉ប៉ាចោលអញឯងមានបងអីមានផងមក អាបើមានមែនអញឃើញដប់មកមិញនោះដើរលបលបមកនោះហើយលើមកម៉ែមកមិន10ហើយហើយមកសឹកកងកកងគោឡើងអាលងអូអញ្ចឹងអញ្ចឹងទៀតហឹមអូបងប្អូនមីកូនដាក់យីម៉ែខ្ញុំទេមីកូននិយាយមកម៉ែខ្ញុំជឿទាំងអស់ហ្នឹងវាដាក់លេងមកមិន10 2 10ដល់កងកកងគោល្អនឹងវាដាក់យីម៉ែខ្ញុំខ្ញុំនោះខ្ញុំចង់ខ្លាចមីកូនល្អរហូតមកមិន10 2 10នោះល្អហើយមកខ្ញុំហឹមសាយលៀបដែរចំណានខ្ញុំលក់ម្សៅវាយកមកលៀបមុនវាកុំអីចប់ហើយវាមកដល់ខ្ញុំយំបុកខ្លួនមកប្រាំងឥឡូវខ្ញុំលៀបលៀបហើយតែសម្រាប់ម្សៅនោះល្អលៀបទៅដល់លងមកឲ្យហូបមកទឹកដុំមកទឹកដុំមួយអឺបងប្អូនណាមីគូវាដើរលេងហត់វាមក10មិន10វាដេកឡើងកប៉ាក់ឡាអូមីគូសម្រកទៀតហើយបងប្អូនហើយលេងមក10មិន10ទុំចូលផ្ទះហ្នឹងអូបងប្អូនហើយមើលវាដេកឡើងកប៉ាក់ឡាហ្មងនឹងស្អីក្តាប់ស្អីវាទេហ្នឹងមើលសិនមើលអូមនេះហើយដេកក្តាប់ម្សៅទៀតហ្នឹងអើយបងប្អូនហើយខ្លាចខ្ញុំវិញម្សៅវា មកដេកងាប់នឹងម្សៅព្រឹកឡើងបងបាត់ម្សៅនឹងមានគោបកាច់ងាប់ទៀតណាខ្ញុំនិយាយមែនហ្នឹងដឹងថាបកាច់ងាប់អូម្សៅវានឹងខ្លាចអាក្រក់ហ្មងវានឹងខ្លាចអាក្រក់ខ្លាំងណាអូសំហុកទៀតបងប្អូនហើយអូបងប្អូនហើយសំហុកទៀតអូនេះវាអស់ខ្យល់វាមកកប៉ាក់ឡាក់យកហ្មងបងប្អូនហ្នឹងថា វាអស់កម្លាំងវាបងប្អូនអើយម៉ោង10មិន10ថ្ងៃវាបាក់ស្បាតវាមកវាដេកឡើងកប៉ាក់ឡាម៉ោង10មិន10ហើយទៅចូលផ្ទះវាអស់កម្លាំងវាអស់ខ្យល់ហើយអង្គអស់ខ្យល់បងប្អូនអើយដេកឡើងកប៉ាក់ឡាហើយអស់ខ្យល់ហើយប៉ុណ្ណឹងម៉ែខ្ញុំសើវាល្អទៀតណាហូយចប់ហើយដឹងវាដាក់អីម៉ែខ្ញុំទេ ប៉ុណ្ណឹងហើយហ្នឹងណាម៉ោង10ម៉ោង10ចូលផ្ទះហើយហ្នឹងណាដល់មីគោល្អណាស់មីគោល្អណាស់ហើយខ្ញុំវិញប៉ះដឹងអាលៀកអីប៉ះមីគោបន្តិចអាលៀកហ្មងដឹងអាមីគោល្អណាស់មីគោល្អណាស់ឥឡូវមកដីអស់ខ្យល់វាឡើងកប៉ាក់ឡាក់នោះអស់ខ្យល់វាហើយក្តាប់ម្សៅងាប់ព្រោះម្សៅនោះហើយ។